ហ្នឹងហើយអ្នកគ្នាសម្រាប់គ្នាយើងណាដែលអត់ទាន់មាន Star Update មួយហ្នឹងអ្នកគ្នាអាចមើលវីដេអូនេះបានអ្នកគ្នាវីដេអូនេះខ្ញុំចេញមកប្រាប់អ្នកគ្នាពីរបៀបបំពេញ mission របស់គេអ្នកគ្នាជាដំបូងអ្នកគ្នាចូល Clash Squad Rank ហើយដាក់ map Solara មកឲ្យបិទ map Bermuda ចេញអ្នកគ្នាបន្ទាប់ពីអ្នកគ្នាបិទ map Bermuda ហើយអ្នកគ្នាចុចដាក់តា map Solara មកហើយយើងធ្វើការចូល gameplay ទៅអ្នកគ្នាបន្ទាប់មកអ្នកគ្នាចុះតាម map ខ្ញុំមកអ្នកគ្នានេះខ្ញុំដាក់ឲ្យមើលនេះអ្នកគ្នាខ្ញុំ zoom មកមើលហ្នឹងអ្នកគ្នានេះនេះ map នេះអ្នកគ្នា Raider Club ស្អីគេនេះនេះអ្នកគ្នាចុះមកតាមខ្ញុំចឹងមកបន្តមកដល់ទៀតអ្នកគ្នាចាំមើលទៅទៅអ្នកគ្នាឥឡូវការចុះទៅហើយអ្នកគ្នាអ្នកគ្នាចុះមកតាមខ្ញុំចឹងមកបាទបន្ទាប់មកយើងការចុះមកជិតដល់អ្នកបន្ទាប់ពីគ្នាយើងចុះមកដល់ដីឯអ្នកគ្នាទៅការមើលទៅកាន់សេះនេះអ្នកគ្នាហើយមើលបតកលិចអ្នកគ្នាបតចុះមកបតចុះមកផ្អៀងមកជាហៀងម៉ែបាទបន្ទាប់ពីយើងគ្នាយើងចុះមកដល់ហើយអ្នកគ្នាយើងត្រូវការមើលទៅកាន់សេះនេះហើយគ្នាយើងត្រូវការឡើងទៅលើសេះនេះតាមម្ដងទៅអ្នកគ្នាឡើងទៅលើសេះហ្នឹងហើយពេលវាធ្វើ emoji ចំនួន3ដងអ្នកគ្នាឲ្យវាធ្វើហើយចាំយើងទៅការចុះពីលើនឹងមក OK បាទតែយើងចុះលើនឹងហើយយើងការរត់ទៅរកកន្លែងងាប់មកហើយខ្ញុំសូមប្រាប់គ្នាយើងមួយបើសិនជាអ្នកគ្នាធ្វើ mission នឹងហើយអ្នកគ្នាត្រូវបាញ់ឬក៏សម្លាប់ខ្លួនអ្នកគ្នាអត់អាចលេះចេញពី game មកទេបើសិនជាអ្នកគ្នាលេះចេញពី game អ្នកគ្នាច្បាស់ជាអត់បាន mission ហ្នឹងទេឥឡូវទៅការបាញ់សម្លាប់ខ្លួនបាទបន្ទាប់ពីខ្ញុំងាប់ហើយទៅការចេញមកក្រៅមកបាទចេញមកហើយអ្នកគ្នានេះខ្ញុំចេញមកហើយការចាំមើលអ្នកគ្នាវាចេញមកពីក្រោមនោះអ្នកគ្នាបាទនេះគឺ mission យើងជោគជ័យហើយអ្នកគ្នាbye bye អ្នកគ្នាជួបគ្នានៅវីដេអូក្រោយ។